គួយជាដាក់តាមគុំអញ្ចឹងពេលមកផ្ទះវិញត្រូវជំរាបសួរណាគេពេលត្រឡប់ពីសាលាមកដល់ផ្ទះជំរាបសួរណាគេសួរម៉ាក់អាយ៉ាតែម៉ាក់ឃើញណាកូនឯងជំរាបសួរសឹងមិនទាន់ទេកូនឯងរត់ទៅផ្ទះបាយហើយមិនចាំឲ្យតែមកព្រលៀងមកអត់ងុំមូលហេតុអីចឹងមកមូលហេតុអីបានមកព្រលៀងរត់ទៅផ្ទះបាយលឿនមែនលឿនពេកបងឯងញ៉ាំបាយបានដងបងឯងចឹងមកកន្លងណាហើយមួយថ្ងៃញ៉ាំបាយមិនដងដល់ដល់អឺមកបរៀនចឹងមានសួរម៉ាក់ក៏ដែរមិនដែរសិនអត់ទេរត់ត្រេកទៀតគេនិយាយថាគាត់មកគេនិយាយពីបងកន្លងនិយាយគេអស់កន្លងគេហត់អស់កន្លងខ្លាំងហ្មងបាទបងតាំងតាំងខ្លួនញ៉ៃបានមើលទូទួហ្នឹងហើយចាំពីម៉ាក់អញនិយាយឲ្យម៉ាក់និយាយទៅដល់ដល់ហើយម៉ាក់ឡើយឡើយមកនិយាយមិនដតៃអត់មែនស្មីតតៃទេកូនគេក៏ឆ្លាតដែរតែគាត់ថាខ្ញុំប្រៀបធៀបនឹងកូនខ្ញុំពីរនាក់ហ្នឹងមើលតែគាត់ដូចរឿងគាត់ឆាប់រហ័សរហួនហើយគាត់ចេះនិយាយមួយខ្ញុំឆ្លោតនេះដល់ពេលហ្នឹងទៅអឺដល់ពេលគាត់ធំណាស់ធំក៏យើងនៅគាត់ឆ្លាតដែរតែយើងអត់ដែរមានពេលគ្រប់គ្រាន់ដូចគាត់ទេយើងជួបគាត់ទៅពេលយប់យប់ហើយនៅពេលខ្លះខ្ញុំយកគាត់តាតាមគ្រឿងសាទឹកអីយើងដើរលេងហ្នឹងណាតែដល់ពេលហើយអឺរឿងមរយៈគាត់ស្គាល់គាត់ដល់មួយដល់ស្គាល់ធំក៏ចឹងដែរយកដៃបានប្រហាត់ព្រៀងគាត់ថាបាត់ខោខ្ញុំថតចែកចែកចែកអញ្ចឹងណាតែដល់ពេលក្រោយមកយើងមានបញ្ហាបែបហ្នឹងទៅគាត់និយាយថាគាត់យល់ដឹងគាត់ចេះដឹងគាត់ដល់ជួយយើងស្រាយមែនទេថាគាត់ម៉ាក់ម៉ាក់ម៉ាក់អានេះពួកនាងមើលទៅខ្មៅមកមកអលេមួយហ៎មែនអលេមែនហ្នឹងហើយអូអលេមួយឃើញខ្មៅតែខ្មៅខ្លាំងអាយអត់ពីហៅអលេពុកមែនអាច10គាត់10ពេលវាសោះហើយលេងបណ្ដាយកាកមោអាចថាវាអូយម៉ាក់អូនអូខេអូខេមិនអាចព្រៀងកាលពីខ្ញុំមើលមកពុកឃើញពុកខ្មៅអូខេចាំឲ្យម៉ាក់ឲ្យលេឲ្យឡាកមោឬអីយកជូតមកសម្លៃជូតមកឡាកមោអូលេជូតមកអីចាំទៅស្បែកខ្មៅអញ្ចឹងឲ្យឲ្យខ្មៅចឹងប្រើគេនេះប្រើលេលេឡាកមោណាចាំមួយទៀតអ្ហាអូយធម្មតាទេមួយទៀតដឹងហ្មងគេតែនិយាយចាអាមុខមានជាន់ហ្នឹងប្រើគេតែមិនសុំធ្វើម៉េចអត់ទេជាន់ហ្នឹងគេជាន់ហ្នឹងអាហ្នឹងប្រើអីធ្វើខ្ញុំសាប៊ូបាទខ្ញុំឃ្លៀកខ្ញុំឃ្លៀកស្អុយឃ្លៀកថាម៉េចធ្វើសាប៊ូធ្វើសាប៊ូអីគេដាក់ម៉ោមានហ្មងពណ៌មាន3ពណ៌3ខ្លាន់ណាស់3ខ្លាន់ពណ៌អីខ្លះពណ៌ខ្លាន់នេះខ្លះអត់ទេអត់ទេក្លិននឹង3000ហ្នឹងបាត់អីខ្លះបាត់ក្លិនអីខ្លះអុយគូស្អុយខ្លះអាមិនស្អុយគូតវិញទីថ្មីអត់អត់ចេញថ្មីបុយមិនចេញបុយអញ្ចឹងមួយទី1លៀបជូតអីគេសម្ដាយគេទី1ម៉ាទី1ដាយគេបាត់ក្លិនអីបាត់ក្លិនស្អុយគ្នាទី2ទីបាត់ក្លិនស្អុយគូតទី3ទី3បាត់ក្លិនស្អុយខ្លួនអូយធម្មតាមានយាយកាអីថ្នាក់មកគេទៀតណាទៀតអូនអូគេទៅនឹង BA នេះ BA ខំហ្មងតែគេទៀតលុយដែរតាមមើលខ្លាយដូចខ្លាយហ្នឹងចិត្តឈប់ឈប់មិនសុងពូដាំដងស្អាតបាទស្អាតទេខ្ញុំខ្មៅអញ្ចឹងចឹងខ្មៅអញ្ចឹងយើងអាចកដោអីគេគាត់ដើម្បីគាត់ប្រើទៅស្អាតអីគេលេលេអ្ហ៎លេណាចាំមិនសុងហងាយមាននេះមានមានឲ្យផលិតផលណាគេប្រើខ្លះអត់ឥឡូវបានធ្វើខែអត់អូយអត់ឲ្យលុយមលីនឡាយ៉ាមលីនឡាចាឥឡូវតោះពូតាមស្វាតអត់បងនៅពេលដែលគាត់ជួយឡាយ